ជំរាបសួរបងប្អូនទាំងអស់គ្នាប្លុកនៅពេលនេះគឺខ្ញុំសូមនាំបងប្អូនមកស្គាល់អំពីអំបុកហើយតើអំបុកនេះគឺគេធ្វើឡើងដោយរបៀបណាហើយមានបច្ចេកទេសធ្វើដោយម្ដេចហើយមានលក្ខណៈយ៉ាងម៉េចដែលគេធ្វើឡើងមកបាទអរគុណតោះទៅអ្នកគ្នាបាទអានេះគេធ្វើម្ដងបានប៉ុន្មានគីឡូបងធ្វើម្ដងបានប៉ុន្មានគីឡូថ្ងៃប្រហែល150គីឡូមួយថ្ងៃចុំថ្ងៃ150គីឡូបងប្អូននេះគឺជាឧបករណ៍ច្នៃប្រឌិតមួយមិនបាច់ប្រើកម្លាំងមនុស្សទេគឺយើងអាចដល់អំបោកបានបាទពេលមកក្នុងមួយថ្ងៃទេបងចំណាយមកសុទ្ធអស់ហើយប្រហែលលីត្រទៅហើយ3លីត្រ3លីត្រ3លីត្រហើយយើងបោះអូហើយអត់ទេនៅពេលដែលសម្រាកគឺកាច់កុំតាក់ទៅពូកែឆ្នៃមែនទេបងប្អូនបាទអាចនិយាយបានថាពូកែឆ្នៃមានភាពប៉ិនប្រសពមែនទេនេះធ្វើតែម្នាក់ឯងគឺធ្វើទៅអត់បងធ្វើតែម្នាក់ឯងទេអូបាទមិនចាំបាច់មានអ្នកលីងទេគឺមានកលឹះយន្តសម្រាប់លីងក្រាច់
khai nào đó nhóm nấu khang pu nấu lục tôi ca nấu lục này ba chỉ con đã lên anh đi sau thay dữ là nào phát bằng nào đang ngay để là cái này rau rau mô ngay ba môi mà vô đọc tiếng à. បាទកន្លែងនេះគឺជាស្ពឺសម្រាប់វិលរបស់ម៉ាស៊ីនដែលតាក់ខ្សែពៀនមានត្បាល់2បងប្អូនបាទគាត់ឆ្នៃមានត្បាល់2ហើយការធ្វើអំបុកនេះគឺមានតែគ្នា2នាក់ទេបងប្អូនបាទអត់មាន4 5នាក់ទេលីងក៏ខ្លួនគាត់ហើយប្រែហើយនឹងឆ្កៀលនឹងត្បាល់ក៏ខ្លួនគាត់ដែរគ្នាតែ2នាក់ទេក្នុងត្បាល់1គឺម្នាក់ត្បាល់2គឺ2នាក់អញ្ចឹងកាលណាគាត់អត់មានម្នាក់ទៀតគាត់ដាក់ថ្ពក់ត្បាល់នឹងទៅលើបាទថ្ពក់អង្រេនឹងទៅលើហើយនៅខាងក្រោមនេះគឺជាកន្លឹះសម្រាប់រវៃនៅពេលនេះគាត់អត់មានអញ្ចឹងគាត់ថ្ពក់ទៅអត់មានវិលទេបាទចឹងពិតជាកំណត់ឆ្នៃប្រឌិតមួយដែលសម្រាប់ភាពទាន់សម័យរបស់គាត់មែនបាទចឹងអរគុណច្រើនបាទបងប្អូនបាទវីដេអូនេះបានមកដល់ទីបញ្ចប់ហើយចឹងបងប្អូនសូមកុំភ្លេចជួយចុច Subscribe ហើយនិងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីរាល់ពេលដែលខ្ញុំបានធ្វើ vlog ពីជីវិតនៅតាមជនបទហើយនៅតាមស្រុកស្រែបាទ